សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងលោកណុបបញ្ញរិទ្ធគ្រាន់តែឃើញឈុតតំណាងជាតិកម្ពុជាភ្លាមស្រាប់តែបញ្ចេញសារមួយដែលមានអត្ថន័យថាចាតើអត្ថន័យយ៉ាងណាខ្លះយើងតាមដានព័ត៌មាននេះទាំងអស់គ្នានៅពេលដល់ក្លីខាងមុខនេះបវរកញ្ញាតំណាងប្រទេសកម្ពុជានឹងទៅចូលរួមប្រកួតបវរកញ្ញាចក្រវាល2018ឬ Miss Universe 2018នៅប្រទេសថៃកញ្ញាវូណាតគឺជាបវរកញ្ញាតំណាងកម្ពុជានឹងក្រុងឈុតព្រះរាជាណាចក្រអាចារ្យៈទៅប្រកួតក្នុងកម្មវិធីលំដាប់ថ្នាក់អន្តរជាតិនេះដែលមានការចូលរួមពីបវរកញ្ញាជាច្រើនប្រទេសជុំវិញពិភពលោកយ៉ាងណាមិញគ្រាន់តែបង្ហាញចេញនោះឈុតព្រះរាជាណាចក្រអាចារ្យៈនេះភ្លាមមានការកោតសរសើរយ៉ាងខ្លាំងពីសំណាក់បងប្អូនប្រជាជនខ្មែរយើងយ៉ាងច្រើនសូមបញ្ជាក់ផងដែរថាឈុតតំណាងកម្ពុជានេះគឺបានធ្វើការច្នៃប្រឌិតនិងបង្កើតម៉ូដដោយបងប្រុសថៃសានតួយ៉ាងតារាចម្រៀងដ៏ល្បីឈ្មោះលោកណុបបញ្ញរិទ្ធក៏បានផុសនៅរូបភាពបវរកញ្ញាកម្ពុជាអមដោយពាក្យពេចន៍យ៉ាងដូចនេះថាសូមស្ងើចសរសើរនូវសមត្ថភាពគំនិតច្នៃប្រឌិតនិងបង្កើតម៉ូដរបស់បងប្រុសថៃសានដែលមិនត្រឹមតែជាជាងគំនូរជាងចម្លាក់ដ៏ចំណានដ៏ល្បីឈ្មោះថែមទាំងជាអ្នកបង្កើតម៉ូដនិងច្នៃម៉ូដដែលមើលទៅមានភាពប្រណិតស្អាតគួរឲ្យចាប់ចិត្តចាប់អារម្មណ៍សម្លៀកបំពាក់តំណាងជាតិមួយនេះគឺពិតជាបង្កប់នូវអត្តសញ្ញាណជាតិបង្កប់នូវការថែរក្សានិងការអភិរក្សនូវទម្រង់ក្បាច់ខ្មែរគ្រឿងអលង្ការខ្មែរតាមរចនាបថខ្មែរនាសម័យដើមដែលជាកេរមរតកដ៏មានតម្លៃមហាសាលបន្សល់មកពីបុព្វបុរសដូនតាខ្មែរមកបូកបញ្ចូលគ្នានឹងគំនិតច្នៃប្រឌិតថ្មីដោយបង្កើតបានជាឈុតសម្លៀកបំពាក់តំណាងជាតិមួយដែលមើលទៅគឺពិតជាអស្ចារ្យគួរជាទីមោទនភាពដោយមិនសរសើរមិនបានសូមឲ្យសម្លៀកបំពាក់តំណាងជាតិនេះទទួលបាននូវការគាំទ្រពីសំណាក់ប្រជាជនទូទាំងប្រទេសនិងល្បីល្បាញទូទាំងពិភពលោកនិងសូមជូនពរឲ្យបវរកញ្ញាតំណាងប្រទេសខ្មែរយើងដណ្ដើមបានជោគជ័យជូនប្រទេសជាតិរបស់យើងសូមជួយแชร์ដើម្បីលើកទឹកចិត្តអ្នកបង្កើតម៉ូដអ្នកច្នៃម៉ូដនិងជួយផ្សព្វផ្សាយពីសម្លៀកបំពាក់តំណាងជាតិរបស់បវរកញ្ញាប្រទេសយើងចានេះគឺជាអត្ថន័យដែលលោកណុបបញ្ញរិទ្ធបានផុសនៅក្នុងគណនី Facebook របស់លោកគឺពិតជាសរសើរនិងពេញចិត្តនូវឈុតសម្លៀកបំពាក់របស់បវរកញ្ញាចក្រវាលរបស់យើងនៅឆ្នាំនេះខ្លាំងមែនទែនដែលបានលើកកសសើរដល់បងប្រុសថៃសានចាគឺគាត់មិនត្រឹមតែជាជាងគំនូរនោះទេថែមទាំងជាអ្នកច្នៃម៉ូដដ៏មានទេពកោសលហើយនឹងប៉ិនប្រសប់ខ្លាំងមែនទែនតួយ៉ាងយើងឃើញថាឈុតតំណាងជាតិនេះគឺពិតជាស្រស់ស្អាតហើយបង្កប់នូវអត្តន័យអត្តសញ្ញាណជាតិខ្លាំងមែនទែនគឺមានរូបអង្គរវត្តមានរូបប្រទេសកម្ពុជារបស់យើងក៏ដូចជាផែនទីប្រទេសកម្ពុជារបស់យើងនៅឯខាងក្រោយផងដែរមួយឈុតនេះទទួលបានការកោតសរសើរស្ញប់ស្ញែងពីសំណាក់ប្រជាជនខ្មែរយើងទូទាំងប្រទេសតែម្ដងមានការសែចែករំលែកតតគ្នាជាច្រើនក៏ដូចជាខមមិននៅពាក្យថាពេញចិត្តខ្មែរនឹងឈ្នះខ្មែរនឹងទទួលបានជោគជ័យជាច្រើនពីសំណាក់បងប្អូនដែលលេងនៅក្នុងបណ្ដាញសង្គមផងដែរតើបងប្អូនទាំងអស់គ្នាពេញចិត្តនៅមួយឈុតដែលលោកបានឌីហ្សាញឡើងនេះដែរឬទេសម្រាប់នាងខ្ញុំគឺពិតជាស្រឡាញ់និងពេញចិត្តមែនទែន
ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមអធ្យាស្រ័យចំពោះការអានក៏ដូចជាការអត្ថាធិប្បាយទៅរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា